្រប់ជាបងធំនៃក្រុមសង្គមនិតបានប្រាកដថាខ្លួនទៅជាគ្រូបង្រៀននៃជាឡៃបើជីវិតរបស់គាត់ផ្លាស់ប្ដូរយ៉ាងដូចម្ដេចជំរាបសួរប្រិមិត្តសូមស្វាគមន៍ Canada Action សូមលើកយកគំរូដែលមានឆ្នាំជើងថា My Boss My Teacher ដើម្បីកុំឲ្យខាតពេលយូរចង់ដឹងអត្ថន័យនៃសារធាតុជំនាញមានយ៉ាងដូចម្ដេចសូមចូលទៅស្ដាប់ទាំងអស់គ្នាបានដំបូងនៃសារធាតុនេះមានក្រុមសង្គមវិតមួយក្រុមដែលដឹកនាំដោយប្រុសម្នាក់ដែលគាត់មានឈ្មោះថា Dosit ហើយគាត់គឺជាតួឯកប្រុសនៅក្នុងរឿងនេះគាត់បាននាំបពុរបស់គាត់ទៅប្រយុទ្ធជាមួយនឹងក្រុមអខាងទៀតដែលមានកូនចៅគាត់ជាច្រើនចូលរួមនៅក្នុងពេលនោះហើយគាត់ក៏បានចូលសម្លឹងមើលផ្លាអសដែលមានភាសាជាភាសាអង់គ្លេសថា Danger មានន័យថាគ្រោះថ្នាក់ប៉ុន្តែគាត់មិនបានខ្វល់ឡើយកូនចៅរបស់គាត់បានទៅប្រយុទ្ធគ្នាជាមួយនឹងបពុមកខាងទៀតនៅក្នុងក្លឹបហើយមើលទៅកូនចៅរបស់គាត់ពិតជាមានថ្វីដៃនៅក្នុងការប្រយុទ្ធខ្លាំងណាស់ពេលពួកគេប្រយុទ្ធហើយពួកគេក៏បានហៅមេរបស់គេចូលពេលនោះដងស៊ីក៏បានដាក់ចូលទៅហើយសម្លឹងឃើញថាកូនចៅរបស់គាត់បានគ្រប់គ្រងពួកគេទាំងនោះអស់ហើយប៉ុន្តែពេលនោះមិនប្រយ័ត្នក៏មានបរិសម្ភារនៅក្នុងក្រុមអ្នកលេងនោះបានរត់មកវាយគេជាមួយនឹងដបត្រូវក្បាលរបស់ដងស៊ីបាច់ឆាយតែម្ដងហើយពេលនោះបានធ្វើឲ្យគេដួលទៅនឹងដីហើយកូនចៅរបស់គេក៏បានរត់មកក្រងហើយមើលទៅជីវិតបងធំវាពិតជាគ្រោះថ្នាក់ខ្លាំងណាស់ថ្ងៃនេះបានវាយគេអ៊ុនដាស្អែកប្រកាសជាគេតាមបាយបញ្ជីមិនខានដូចជាដងស៊ីពេលនេះអញ្ចឹងជួយមកដល់បរិសម្ភារនេះវិញម្ដងដែលគាត់មានឈ្មោះថាហ្គារីគាត់គឺជាកូនចៅរបស់ដុនស៊ីហើយគាត់មានកូនចៅជាច្រើនពួកគេបានរៀបចំពិធីជប់លៀងមួយហើយមួយទឹកក្បាលរបស់គាត់ពិតជារឹងណាស់គាត់បានវាយដីកូននៅលើតុហើយគាត់បានសម្ដែងយកក្បាលរបស់គាត់ទៅអបដីកូននោះដើម្បីមិនជាឲ្យឃើញថាក្បាលរបស់គាត់ពិតជារឹងខ្លាំងណាស់ប៉ុន្តែមានអីគ្រាន់តែអបភ្លាមក៏ខ្ទាតតែកវៃជិតមកខាងក្រៅធ្វើឲ្យកូនចៅរបស់គាត់ពិតជាព្រឺខ្លាំងណាស់ប៉ុន្តែនោះមិនមែនជាឈាមឡើយវាគឺជាតមតិរបស់កូនចៅគាត់ម្នាក់ទៀតដែលគេបានដាក់ទៅលើ hot dog ធីមនោះធ្វើឲ្យគាត់ខំជាខ្លាំងហើយគាត់ក៏បានវាយកូនចៅរបស់គាត់ទាហាទាទៀតទាក្បាលគេពីដៃហើយគាត់ក៏បាននិយាយថាអាយធ្វើចឹងដូចជាមកភ័យយើងឲ្យស្លាប់ចឹងអាយដឹងអត់ហើយជួយមកដល់បរិសង្ហាដែលកំពុងតែជិះកង់នេះវិញម្ដងគាត់មានឈ្មោះថា Sando ហើយគាត់គឺជានិស្សិតដែលរៀននៅមហាវិទ្យាល័យមួយនេះប៉ុន្តែគ្មាននរណាម្នាក់បានដឹងថាគាត់គឺជាក្រុមសង្គមមិត្តនោះឡើយហើយគាត់ក៏មានសង្សារដែលនាងគឺជាសិស្សនៅក្នុងមហាវិទ្យាល័យនោះដែរហើយមើលទៅនាងពិតជាស្រស់ស្អាតខ្លាំងណាស់មិនយូរប៉ុន្មានអាកាសធាតុក៏អំណោយផលបានធ្លាក់ភ្លៀងគាត់ក៏បានយកអាយទទួលជាមួយនាងនិងរត់កាត់ភ្លៀងហើយមើលទៅក្តីស្រឡាញ់របស់គាត់គឺពោពេញដោយក្តីសុខដែលបានជួបជាមួយនឹងមនុស្សដែលគាត់ស្រឡាញ់ពេញចិត្តខ្លាំងមែនទែនអេដមីនមើលរូបភាពនេះពិតជាអំភើបជំនួសហើយនៅក្នុងការឆ្លងឆ្នាំឆ្នាំនេះអប្រិមិតមានអ្នកណាម្នាក់ដែលត្រូវកាន់ដៃតែមើលកុំជួជាមួយគ្នាហើយនៅបើមិនទាន់មានទេអេដមីនសូមជូនពរឲ្យឆាប់មានណាចង់មកដល់សាច់រឿងជាមួយម្ដងក៏មានការប្រជុំបងធំមួយនៅក្នុងក្រុមសង្គមណេតហើយពេលនោះក៏មានវត្តមានរបស់ដុនស៊ីត្រូវបានក៏ហៅចូលរួមដែរហើយមើលទៅបងធំម្នាក់នោះពិតជាចូលចិត្តគាត់ខ្លាំងណាស់គាត់បាននិយាយជាមួយគ្នាមួយសន្ទុះហើយក្រោយមកគាត់ក៏បានចាក់សាជូនទៅដុនស៊ីឲ្យគេញ៉ាំហើយថែមទាំងចាប់មហូបឲ្យគាត់ញ៉ាំទៀតហើយមើលទៅបងធំម្នាក់នោះពិតជាចូលចិត្តនិងពេញចិត្តគាត់ខ្លាំងណាស់គាត់ត្រូវបានបញ្ជាឲ្យទៅធ្វើជាគ្រូបង្រៀនដើម្បីទទួលបាននៅបទពិសោធន៍និងកម្រិតឧត្តមសិក្សាថែមទាំងជំនាញដល់នៅក្នុងហេស៊ីឡៃនៅខាងទីផងចំណែកបងធំរបស់គាត់វិញក៏ត្រូវបន្តរៀននៅក្នុងវិទ្យាល័យនៅផងដែរដើម្បីទទួលបាននូវចំណេះដឹងនិងបទពិសោធន៍ថ្មីៗនៅក្នុងជីវិតរបស់គាត់ហើយញាតិមើលទូអាយប្រុសរបស់យើងនេះវិញគាត់ក៏បានលោសម្ដីបំពាក់ជាច្រើនឈុតប៉ុន្តែលោកយ៉ាងណាក៏នៅតែមិនត្រូវចិត្តគាត់ដដែលពីនោះកូនចៅរបស់គាត់ម្នាក់ទៀតបានដើរមកប្រាប់ថាលោកបងគួរតែស្លៀកសម្ដីបំពាក់សាមញ្ញទៅឲ្យជាងព្រោះតែទីនោះគឺជាវិទ្យាល័យទីនោះគាត់ក៏យល់ព្រមតាមគាត់និងកូនចៅរបស់គាត់ក៏បានធ្វើដំណើរជាមួយគ្នាដើម្បីទៅសាលារៀនមួយសន្ទុះក្រោយមកគាត់ក៏បាននិយាយទៅកាន់កូនចៅរបស់គាត់ថាយុបមិញតានណាគេយកស្កលគាត់បកខ្ញុំញ៉ាំពីនោះកូនចៅរបស់គាត់ដែលមានឈ្មោះថាការីបាននិយាយថាគឺខ្ញុំលោកបងគាត់ក៏បានវាយក្បាលរបស់គេពីរបីដៃហើយក៏បាននិយាយទៅកាន់គេថាលើកក្រោយឲ្យជប់យកស្កលគាត់បកខ្ញុំញ៉ាំឬទេកូនចៅរបស់គាត់ឈ្មោះការីក៏បានឆ្លើយថាបាទលោកបងជីឡានបានមួយសន្ទុះគាត់ក៏បានប្រាប់ទៅកូនចៅរបស់គាត់ថា
មកជូនជូនទៅដល់ស្លាទេអាចឆាប់ដាក់ជើងនៅទីនេះហើយយើងដើរទៅក៏បានប៉ុន្តែភីមនោះក៏មានឡានដំហែក្បួនបានហែកជើងមកហើយពេលនោះកូនចៅរបស់គាត់ឈ្មោះថាសាន់ដូក៏បាននិយាយប្រាប់ទៅគាត់វិញថាចុះអត់បានទេល្បងអ៊ីប្រូថាជុំវិញយើងគឺសិតតែឡានដំហែក្បួនភីមនោះគាត់ក៏បានញាក់មើលហើយគាត់ក៏បានសួរទៅកូនចៅរបស់គាត់ទាំង3នាក់ថាតើអ្នកណាគេគឺជាអ្នកធ្វើរឿងនេះភីមនោះកូនចៅរបស់គាត់ដែលមានឈ្មោះការីក៏បានញាក់មកហើយសាច់នឹងនិយាយទៅកាន់គាត់ថាគឺខ្ញុំល្បងខ្ញុំជាអ្នករៀបចំភីមនោះបងធំរបស់គាត់ក៏បានវាយគាត់ទៀតបាននិយាយទៅគាត់សាច់កាន់ជាគេតែម្ដងកូនចៅម្នាក់នឹងពេលនោះគាត់ក៏បានជួបឡាននឹងដាតាស្លារៀនដែលខ្លួនឯងតែម្ដងហើយគាត់ក៏បានឲ្យកូនចៅរបស់គាត់ចូលទៅក្នុងឡានឲ្យធ្វើដំណើរទៅផ្ទះវិញចុះលោកថាគាត់អាចធ្វើដំណើរទៅរៀនដែលខ្លួនឯងបានប៉ុន្តែពេលវេលាក៏បានចូលមកដល់សិស្សក៏បានរត់ប្រជែងគ្នាដើម្បីទៅស្លារៀនឲ្យទាន់បើប៉ុណ្ណោះទេស្លារៀននឹងបាត់ទ្វារហើយអ្នកមកជីតនឹងត្រូវទទួលពីណីភីមនោះគាត់ក៏បានមកជីតដែរប៉ុន្តែក៏ឃើញក្មេងៗបានអំចូលទៅក្នុងរន្ធមួយដែលជារបងសាលាដែលបានកាត់ដាច់មួយសន្ទុះក្រោយមកគាត់ក៏បានចូលទៅក្នុងរន្ធនោះភីមនោះលោកគ្រូម្នាក់ដែលពាក់អាវលឿងគាត់ក៏បានយកដំបងនោះទៅអំអែលពីលើគូទរបស់គាត់ហើយបានធ្វើឲ្យទូឯប្រោបជាងលោកសាប់នឹងនិយាយទៅកាន់គេថាកុំលេងចាំងមើលខ្ញុំបញ្ញាទៅរៀនភីមនោះលោកគ្រូក៏បាននិយាយថាបញ្ញាទៅណាបើខ្ញុំជាគ្រូមួយរៀនរបស់ឯងភីមនោះគាត់ក៏បានប្រាប់ទៅលោកគ្រូម្នាក់ទៀតថាខ្ញុំគឺជាគ្រូមកថ្មីហើយនេះគឺជាថ្ងៃដំបូងដែលខ្ញុំត្រូវមកបង្រៀនភីមនោះលោកគ្រូអ្នកនោះក៏បាននាំគាត់ទៅជុំយុស្លានិងបានឲ្យគាត់ទៅជួបនៅក្នុងបន្ទប់ថ្នាក់រៀនថ្មីនិងណែនាំខ្លួនទៅសិស្សទាំងនោះឲ្យគេស្គាល់ហើយភីមនោះគាត់ក៏បានប្រាប់ឈ្មោះរបស់គាត់ទៅសិស្សទាំងនោះឲ្យស្គាល់គាត់មានឈ្មោះថាដងស៊ីគាត់ក៏បានទៅសិស្សឈ្មោះរបស់គាត់នៅលើក្រណាខៀនប៉ុន្តែសិស្សនៅក្នុងថ្នាក់ទាំងអស់បានសើចនៅឈ្មោះរបស់គាត់ហើយភីមនោះសិស្សទាំងអស់ក៏បាននិយាយទៅកាន់គាត់ថាលោកគ្រូឆាប់ជាងខ្លួនតើលោកគ្រូជាងជំនាញមួយបាត់ទៅគាត់ក៏បាននិយាយទៅកាន់សិស្សទាំងនោះថាអត់ទេអត់ទេបានហើយស្ងាត់អូនប្អូនស្ងាត់ប៉ុន្តែភីមនោះសហបីដូចជាស្ងាត់សោះគាត់ក៏បានសើចទៅកាន់សិស្សទាំងអស់នោះថាអូអញអ្នកខ្ញុំឆាប់ស្ងាត់ភីមទៅអូអញមើលទៅទីនេះគឺជាសាលាលោកត្រៃមែនហើយមួយទៅសិស្សទាំងអស់គ្នានៅក្នុងថ្នាក់ស្ងាត់ជីវិតតែម្ដងព្រោះថាមួយទៅគាត់មិនមែនជាគ្រូស្លូតទេបើសិនជាយើងដឹងប្រកាសជាខ្លាចគាត់ជាមិនខានព្រោះថាគាត់គឺជាមេបងធំនៃក្រុមសង្គមងឹតគ្រាន់តែបានណែនាំខ្លួនហើយលោកគ្រូម្នាក់នេះក៏បានដាក់ទ្រុសដែលបានដេកនៅលើតុហើយបានយកសៀវភៅវាយក្បាលគាត់ជាចានសៀវភៅហើយបាននិយាយទៅកាន់សិស្សម្នាក់នោះថាអីមករៀនខ្ជិលខ្ជិលឆាំងើបភ្លាមភ្លាមភីមនោះគាត់ក៏បានងើបមកហើយបាននិយាយទាំងខឹងថាអមិនលោកគ្រូវាយខ្ញុំអញ្ចឹងគលិកមើលតែប៉ិតគឺជាបងធំគាត់សោះគាត់ពិតជាភ្ញាក់ផ្អើលនិងភ័យខ្លាចមែនទែនដោយសារបងធំម្នាក់នេះបានមករៀននៅវិទ្យាល័យនេះដើម្បីបណ្ដុះបណ្ដាលនៅចំណេះដឹងបន្ថែមទៀតពេលមួយគាត់និងបងធំរបស់គាត់ក៏បានមកអង្គុយនៅកន្លែងមួយដែលស្ងាត់ហើយគាត់បានអង្គុយជុំបារីភីមនោះលោកស៊ីក៏បានធ្វើការសុំទោសទៅជាវាយញីរបស់គាត់ហើយគាត់ក៏បាននិយាយថាអខ្ញុំសុំទោសផងលោកបងមុននេះខ្ញុំមិនដឹងថាជាលោកបងភីមនោះបងធំរបស់គាត់ក៏បាននិយាយថាអាយមិនខុសទេអាយធ្វើតាមទូនីតិរបស់ឯងបានត្រឹមត្រូវចុះចំពោះសាសនាដែលខុសអាយធ្វើតាមអ្វីដែលជាវិន័យចុះយើងមិនប្រកាន់អាយឡើយចូលមកក្នុងបន្ទប់ការិយាល័យរបស់លោកគ្រូអ្នកគ្រូវិញម្ដងដូនស៊ីក៏បានធ្វើការនៅក្នុងការិយាល័យនោះភីមនោះក៏មានអ្នកគ្រូដ៏សស្អាតម្នាក់ដែលអង្គុយមើលទៅដូចជាសិស្សខ្លះណាស់ហើយអ្នកគ្រូម្នាក់នោះពិតជាសស្អាតមែនទែនគាត់មានឈ្មោះថាជេហ៊ីចៃដានអ្វីមិត្តរបស់ទូអាចប្រររបស់យើងក៏បានធ្លាក់ទៅក្រាមតុគាត់ក៏បានអានរឺបិចតែភីមនោះអ្នកគ្រូក៏បានអង្គុយកុំតាក់ខ្លាធ្វើឲ្យតាក់ទាញចិត្តរបស់លោកគ្រូបានមើលទៅកាន់គាត់មួយសន្ទុះកាយមកទៀតគាត់ក៏បានធ្វើបិទជួសទៀតប៉ុន្តែមានអីគ្រាន់តែញើបមកភ្លាមអ្នកគ្រូក៏បានមកដល់ល្មមហើយយកស្ពៅវាយក្បាលរបស់គាត់ហើយនិយាយទៅកាន់គាត់ថាលោកគ្រូឯងនេះពិតជាខូចខ្លាំងមែនទែនមើលទៅគាត់ពិតជាខូចមែនណាទូអាចប្រងជុំដល់ទីកន្លែងធ្វើការរបស់គាត់វិញម្ដងកូនចៅរបស់គាត់ដែលមានឈ្មោះថាការីបានជួយគ្រូម្នាក់ឲ្យមកបំរៀនគាត់បន្ថែមដើម្បីទទួលបាននូវចំណេះដឹងហើយភីមនោះលោកគ្រូម្នាក់នោះមើលទៅគាត់ពិតជាស្ពីខ្លាំងណាស់នៅក្នុងការបង្រៀនប៉ុន្តែមួយសន្ទុះក្រោយមកក៏មានការញ៉ាំស្រាជាមួយគ្នាជលកែទៅជលកែមកធ្វើឲ្យគាត់ស្រឹងបាត់ទៅហើយហើយមើលទៅការបង្រៀនរបស់គាត់ពេលនោះពិតជា freestyle មែនទែនដោះអែលផងជួបអរៃផងគាត់ប្រហែលជាគ្រប់គ្រងខ្លួនគាត់លែងបានហើយហើយពេលដែលកំពុងបង្រៀននោះដឹងស៊ីកនិងកូនចៅរបស់គាត់ក៏បានស្រវឹងនិងបានដេកនៅលើសាឡុងភីមនោះលោកគ្រូម្នាក់នោះក៏បានដើរទៅហើយក៏បានយកដំបងរបស់គាត់ឲ្យវាយក្បាលកូនចៅរបស់គាត់ម្នាក់មួយម្នាក់មួយហើយបាននិយាយថាអេពួកឯងមករៀនឲ្យកុំមកដេកអ
ឆាប់ញាប់ពីមកហើយក៏បានយកដំបងនោះទៅໄວក្បាលបងធំរបស់គេទៀតការីដាច់គុនចៅបានឃើញបែបនេះមិនសុខចិត្តក៏បានថែលគ្រូជើងហើយក៏បានហៅទៅໄວលគ្រូនោះតាមរងទៅទីនោះក៏មានការចាប់រំពីពីបងធំនិងកូនចៅរបស់គាត់ហើយពេលមួយរៀបទីក្លឹបកូនចៅរបស់គាត់ដែលមានឈ្មោះថាការីក៏បាននាំបងធំរបស់គាត់មកកាន់កន្លែងមួយដើម្បីសប្រាយថាថ្ងៃនេះគឺជាថ្ងៃគូកំណើតរបស់បងប៉ុន្តែមើលទៅលបងនោះពិតជាខឹងខានមែនទែនដែលធ្វើឲ្យគាត់ញាប់អើលមានអីក៏ត្រូវលបងរបស់គាត់វាយទៀតមើលទៅបរិហមអ្នកនេះពិតជាសាកាមែនធ្វើអីក៏ខកគេដែរការីយ៉ាប់ម៉ងថ្ងៃមួយដឹងស៊ីដែលជាបងធំបានឲ្យកូនចៅរបស់គេទាំងពីរនាក់ទៅទីក្រុងហុងកុងដើម្បីធ្វើភារកិច្ចមួយហើយអ្នកទាំងពីរនាក់នោះគឺមិនចេះភាសាអង់គ្លេសនោះទេប៉ុន្តែគាត់ធ្វើរត់ពីដូចជាអ្នកចេះខ្លាំងចឹងហើយពេលដែលគាត់បានដើរទៅដល់ទីកន្លែងដែលគេត្រូវធ្វើពីនិតនិងសាស៊ូពរមានស្ថានភាពរបស់គាត់គឺសវនជោគជំបាត់ទៅហើយទីនោះកូនចៅរបស់គាត់ម្នាក់បាននិយាយទៅកាន់អ្នកត្រួតពិនិត្យនោះថា Hello សុខសប្បាយដែរទេហើយពេលនោះភ្នាក់ងារបម្រើអាកាសយានដ្ឋាននៅទីនោះក៏បាននិយាយតបទៅកាន់គាត់ថាអត់ទោះលោកតើលោកបានយកអាវុធនិងគ្រឿងញៀនមកជាមួយមែនទេចំណែកឯសាំងឡូវិញមិនដឹងថាពាក្យដែលគេសួរនោះមានន័យយ៉ាងដូចម្ដេចទេគាត់ក៏បានឆ្លើយថា Yes I confirm ហើយបុគ្គលិកភ្នាក់នោះក៏បានសួរទៅកាន់គាត់បន្ថែមទៀតថាតើលោកមកទីនេះដើម្បីមកជួយសង្គ្រាមមែនទេគាត់ក៏នៅតែឆ្លើយដដែលថា Yes I'm sure ប៉ុន្តែគាត់ពិតជាមិនដឹងថាណីនេះធ្វើឲ្យគាត់ប្រហែលជាចាប់ខ្លួននោះឡើយព្រន្តានីជាចប់ភីមសន្តិសុខនៅក្នុងអាកាសយានដ្ឋាននោះក៏បានគិតគាត់ទាំងពីរយកទៅកន្លែងស៊ូចម្លើយភីមតែម្ដងបើសិនជាយើងមិនចេះយើងត្រូវតែរៀនបន្ថែមកុំធ្វើអ្វីទាំងជាមិនដឹងខ្លួននេះសោះព្រោះវានឹងអាចធ្វើឲ្យមានផលវិបាកដល់ខ្លួនដូចជាវីដេអូនេះជាមិនខានប៉ុន្តែនេះគ្រាន់តែជារឿងប៉ុណ្ណោះជុំដល់ដុំស៊ីតនិងអ្នកគ្រូដ៏ស្អាតដែលអ្នកទាំងពីរនាក់បានធ្វើពលកម្មនៅលើដំបូលអគារនៃសាលាគីមនោះអ្នកគ្រូម្នាក់នោះបានពុកបែនខ្លួនធ្វើការហាត់ប្រាណដែលធ្វើឲ្យទូឯកប្រុសរបស់យើងដែលកំពុងតែកាប់ដីមានការចាប់អារម្មណ៍ទៅលើរូបរាងរបស់គាត់ជាខ្លាំងគីមនោះអ្នកគ្រូម្នាក់នោះបានដាក់មកគីគាត់ហើយនិយាយទៅកាន់គាត់ថាតើលោកគ្រូជួយចិត្តជុំមែនទេប៉ុន្តែមើលទៅលោកគ្រូដងស៊ីកវិញអឹមអ៊ីនមិនហ៊ាននិយាយអ្វីទាល់តែសោះមួយសន្ទុះក្រោយមកគាត់ក៏បានកលែកឃើញក្មេងសិស្សស្រីស្លាមម្នាក់បានដើរឡើងទៅលើដំបូលអគារហើយបានឈរនៅលើបង្កាន់ដៃអគារដ៏ខ្ពស់ហើយគាត់ក៏ថានាងបំរុងនឹងលោកសម្រាប់ខ្លួនទីនោះគាត់ក៏បានទៅហិតរហោប្រទៅជួយនាងប៉ុន្តែតាមពិតនាងគ្រាន់តែយកខ្សែអាកាសនៅលើដំបូលអគារនោះតែប៉ុណ្ណោះធ្វើឲ្យគាត់ភ័យមិនស្ទើរទេពេលនោះសុំនាងកុំធ្វើបែបនេះអីសូម្បីតែខ្ញុំដែលជាអេដមីនក៏ភ័យចំនួននាងមិនស្ទើរនោះដែរព្រោះតាមមើលទៅវាពិតជាស្រីវនិងខ្ពស់ខ្លាំងណាស់ជំនួសដល់វិស័យ live in dong លោកគ្រូដែលបានទៅអាវលឿងក៏បានផ្ដល់ដំបងអញ្ញាសិតឲ្យទៅលោកគ្រូដូស៊ីដើម្បីវាយសាសនាដែលបានបញ្ជាក់ក្នុងការសិក្សាហើយពីនោះក៏មានសាស្ត្រាចារ្យអ្នករួមជាមួយនឹងបងធំរបស់គាត់ក៏មាននៅក្នុងនោះដែរគាត់ក៏បានវាយសិស្សដំបងគេហើយវាយបន្តបន្តទៀតរហូតដល់បងធំរបស់គាត់ពេលនោះបងធំរបស់គាត់ក៏បានធ្វើភ្នែកជាសញ្ញាថាកុំវាយខ្ញុំមិនសោះទេអាយម៉ៃអ្នកផ្សេងទៅចំណែកដូស៊ីវិញក៏បានដឹងមកគាត់ក៏បានរំលងទៅវាយសិស្សផ្សេងម្នាក់ទៀតគីមនោះបងធំរបស់គាត់បានចាត់ក៏ធ្វើមុខធ្វើមាត់ហើយគិតក្នុងចិត្តថាគ្មានណាហ៊ានវាយគាត់ទេមានអីកូនសិស្សដែលត្រូវលោកគ្រូវាយនោះក៏បាននិយាយថាលោកគ្រូហាត់អីក៏លោកគ្រូមិនវាយសិស្សនោះអញ្ចឹងហើយរវេកក៏វាយខ្ញុំលោកគ្រូធ្វើនេះមិនយុត្តិធម៌ទេគីមនោះដឹងសិកលីបាត់នេះមិនទុកទេក៏វាយបងធំរបស់គាត់ឲ្យសាយដូចដូចកូនអញ្ចឹងមើលទៅរូបភាពហ្នឹងដឹងហើយផត់ផត់តែម្ដងជួនមកដល់ទីចាត់ការវិញម្ដងក៏មានបុរសម្នាក់ដែលជាមនុស្សមានអធិពលនិងជាអ្នកមានលុយក៏បានដាក់ជូនក្នុងសាលាហើយបានសាយលូឡាថាតើលោកនាយកណាណាហេតុអ្វីក៏បានដល់លោកគ្រូវាយកូនរបស់យើងដល់ថ្នាក់នេះពេលនោះលោកនាយកក៏គាត់បានដើរមកនិយាយប៉ុន្តែមិនទាន់បាននិយាយប្រមាណផងក៏ត្រូវបរិសម្នាក់នេះបានទះគាត់មួយកំភ្លៀងឲ្យដូចទៅលើសឡុងតែម្ដងដោយសារតែគាត់បានប្រាអំពើហិង្សាទៅលើលោកនាយកដែលជាអ្នកចាត់ការនៅទីនោះមើលតាកាប់គេយ៉ាងរបស់គាត់ពិតជាទំនើងជាងក្មេងពីទៅទៀតទោះបីជាគាត់មានប្រាក៏ដោយប៉ុន្តែយ៉ាងណាតម្លៃមនុស្សគឺត្រូវមានស្មារតីបើសិនជាគេវាយគាត់បែបនេះតើគាត់នឹងមានអារម្មណ៍យ៉ាងលួយមិនដាច់អេដមីនឃើញបែបនេះពិតជាខឹងជំនួសចំណែកអ្នកដូស៊ីករបស់យើងវិញគាត់ក៏បានញាក់មើលទៅមើលបរិសនោះហើយមិនពេញចិត្តនៅអេរីយ៉ាបត់របស់គាត់ឡើយពីព្រោះថាមើលទៅគេមិនមែនជាមូលអនុទេជួនដល់ពេលជួបវិញម្ដងគាត់គឺជាបងធំនៃក្រុមសង្គមអ្នកលេងចំណែកកូនចៅរបស់គាត់ក៏បានឲ្យមនុស្សក្នុងក្រុមទៅឆាឆាវទីកន្លែងលក់ដែលមិនព្រមបំផ្លាញការពារហើយមើលទៅសកម្មភាពរបស់ពួកគេ
ពិតជាគួរឲ្យខឹងមែនតើភីនូដូស៊ីក៏បានញាក់ទៅឃើញជនជូនិងលោកជ័យរបស់នាងបានលក់នៅទីនោះភីនូគាត់ក៏បានឲ្យកូនចៅរបស់គាត់ជួយធ្វើសកម្មភាពនេះភ្លាមហើយត្រឡប់ទៅវិញជាបន្ទាន់តាមពិតទៅគាត់មានចិត្តស្រឡាញ់និងអាណិតចំពោះនាងតាំងពីពេលជួបដំបូងមកម្ល៉េះជួនមកដល់ថ្ងៃរៀនបន្ទាប់គាត់ក៏បានដើរនិយាយជាមួយនឹងលោកគ្រូម្នាក់ទៀតពេលនោះគាត់ក៏បានឃើញសិស្សម្នាក់ឈរឲ្យសិស្សម្នាក់ទៀតឲ្យលោកជង្គង់នៅពីមុខគេតែម្ដងអាកូនក៏បាននិយាយថាមិនក៏គេធ្វើអញ្ចឹងប៉ុន្តែលោកគ្រូមេទៀតដោយសារតែខ្លាចនៅអំណាចរបស់ឪពុកគេក៏បាននិយាយប្រាប់លោកគ្រូដូសិកថាកុំទៅខ្វល់ជាមួយនឹងគេអីព្រោះថាគេគឺជាកូនអ្នកមានតាមពិតទៅគាត់និយាយនេះគឺខុសទាំងស្រុងតែម្ដងដោយសារតែគាត់គឺជាគ្រូនៅអ្នកទំនួលខុសត្រូវទៅលើសិស្សទាំងអស់ពីដូចជាអាណាព្យាបាលទី2របស់ពួកគេអញ្ចឹងដែរបើសិនជាឃើញរឿងអយុត្តិធម៌ឬរឿងមិនសមរម្យដែលត្រូវប្រព្រឹត្តគឺយើងត្រូវតែកែតម្រូវគេបើសិនជាមិនធ្វើទេនេះមិនមែនជាវិជ្ជាជីវៈដែលអ្នកត្រូវធ្វើជាគ្រូបង្រៀននោះឡើយហើយជួនមកដល់សិស្សមួយក្រុមដែលខូចនឹងជាកូនអ្នកមានពួកគេក៏បាននាំបងធំរបស់ដូស៊ីកមកនិយាយគ្នានៅកន្លែងស្ងាត់មួយនិយាយមិនទាន់បានប្រមាណគេក៏វាយក្បាលរបស់គាត់ជាច្រើនដៃភីមនូលោកគ្រូដូស៊ីកក៏បានមកដល់ហើយគាត់ក៏បានសើចទៅកាន់ពួកគេថាអេវ៉ៃធ្វើអីណានភីមនូពួកសិស្សទាំងនោះបានធ្វើរត់ដូចជាឆ្លើយជំនាញជំនាញដូចជាមិនខ្លាចគ្រូសោះហើយលោកគ្រូដូស៊ីកក៏បាននិយាយថាអាយ៉ាជួបបារីទៀតចំណែកកូនសិស្សម្នាក់នោះវិញបានធ្វើរត់អឺហើយក៏បានវាយលោកគ្រូដូស៊ីកមួយដៃប៉ុន្តែក៏ត្រូវលោកគ្រូដូស៊ីករបស់យើងចាប់ដៃគាត់ហើយមិនរងចាំជួយទៀតទេគាត់ក៏បានវាយសិស្សម្នាក់នោះហើយសិស្សទាំងអស់នៅក្រុមប៉ាពួកគឺគាត់វាយទាំងអស់តែម្ដងលោកក្រៃអៃរៀងកុំចាំឆ្លើយជាមួយនឹងលោកគ្រូដេមស៊ីតដែលជាបងធំរបស់សិស្សនេះជាបទពិសោធន៍មួយដែរហើយចុងក្រោយទាំងបងធំនិងក្រុមក្មេងឆ្លើយទាំងនោះក៏ត្រូវឡើងទំជាតជាការដាក់ភ្នែករបស់លោកគ្រូដេមស៊ីតហើយជួនមកដល់ដេមស៊ីតនិងបងធំរបស់គាត់ម្ដងទៀតនេះគឺជាលើកទី2ហើយដែលគាត់ធ្វើការសំទោសទៅលើបងធំរបស់គាត់ប៉ុន្តែបងធំរបស់គាត់នៅតែនិយាយដដែលថាមិនអីទេនេះជាទូនាទីក្រែមិនតបបងធំរបស់គាត់ត្រូវបានក្មេងៗទាំងនោះវាយឲ្យរបួសពេញមុខតែម្ដងមើលទៅរៀងអស់ណៃបន្តិចជាប់ជាបងធំគ្រប់គ្រងទាំងក្រុមមាហ្វីទាំងអស់ប៉ុន្តែឥឡូវបែរជាត្រូវក្មេងៗតែម្ដងវាយគាត់ទៅវិញគាត់ក៏បានយល់រឿងនេះទៅប្រាប់លោកគ្រូដងសិកហើយលោកគ្រូដងសិកពិតជាខានពួកលោកខ្លាំងមែនទែនហើយគាត់ក៏បាននិយាយទៅបងធំរបស់គាត់ថាមិនអីទេលោកបងចាំខ្ញុំឲ្យកូនចៅរបស់ខ្ញុំទៅរៀងជាមួយលោកបងហើយទីនៃការពីលោកបងឲ្យមានសុខភាពតែម្ដងមើលទៅគាត់ពិតជាជឿជាក់ទៅលើកូនចៅរបស់គាត់ម្នាក់នោះខ្លាំងណាស់ហើយគ្នាបន្ទាប់ក្មេងៗនៅក្នុងសាលាដែលជាក្រុមទំនិញទាំងនោះក៏បានមកទៀតហើយពេលនេះមនីសូដូចពេលមុនទេពីព្រោះថាបងធំរបស់គាត់មានកូនចៅម្នាក់ដែលមានឈ្មោះថាដងផាលនៅជិតគាត់ហើយគេពូកែវាយខ្លាំងណាស់មិនតែមានអីពូកែវាយមែនគឺត្រូវអាចគេវាយចំមុខចំមាត់តែម្ដងចំណែកបងធំរបស់គាត់គឺគេលែងវាយហើយគេវាយកូនចៅរបស់គាត់ម្ដងខ្ញុំស្មានតែខ្លាំង admin ស្មានតែគាត់ខ្លាំងឃើញគាត់ធ្វើដូចអឺអាចចង់ក្រោយមានអីយ៉ាប់មកកូនចៅម្នាក់នេះចំភ្នែកឃ្យូភ្នែកពីនឹងតែម្ដងគ្នាមួយដូចស៊ីកក៏បានណែនាំកូនចៅរបស់គាត់ដែលមានឈ្មោះថាសាន់ដូនិងអ្នកគ្រូដូចសស់អានម្នាក់នេះណាត់ជួបគ្នាគឺជាការចាប់ដាំហើយមើលតែអ្នកទាំងពីរនាក់ក៏មានចិត្តលើគ្នាដែរប៉ុន្តែមិនទាន់បានប្រមាណផងក៏បានញ៉ាំសាសវងហើយសាន់ដូក៏បាននាំនាងជួបទៅក្នុងផ្ទះស្នាក់គាត់មិនបានធ្វើអ្វីនាងឡើយភីមនូគាត់ក៏បានជួយដោះសម្លៀកបំពាក់ប៉ុន្តែគ្រាន់តែមានការយល់ច្រឡំសោះអ្នកគ្រូអ្នកនោះក៏បានឡើងវាយគាត់ខ្លាំងតែម្ដងធ្វើឲ្យគាត់ឈាមចំហផងនិងមើលទៅដូចជាជនរងគ្រោះចាំពេលនោះពេលដឹងការពិតហើយអ្នកគ្រូដ៏សស្អាតម្នាក់នោះក៏បានធ្វើការសំទោសទៅសាន់ដូគាត់ក៏យល់ប្រមាណភ័យទៅឲ្យនាងហើយស្នេហារបស់ពួកគេទាំងពីរនាក់ក៏ចាប់ផ្ដើមមានតាំងពីពេលនោះតែម្ដងហើយជួនមកដល់បងធំរបស់ដូស៊ីកវិញម្ដងគាត់ក៏បានបកហាត់នៅការប្រយុទ្ធជាមួយនឹងក្បាច់ដាវដែលគាត់ធ្លាប់ហាត់មកពីមុនព្រោះថាពីមុនគាត់ក៏ជាមនុស្សម្នាក់ដែលពូកែនៅក្នុងការប្រើក្បាច់គុណនៃក្បាច់ដាវនេះដែរដូច្នេះហើយគាត់ត្រូវតែរំលឹកវាឡើងវិញនៅជាគុណដែលគាត់ធ្លាប់បានហាត់ពីមុនមកជួនមកដល់តួអាចប្រុសរបស់យើងនិងតួអាចស្រីពួកគេទាំងពីរនាក់ក៏មានពេលវេលានៅជាមួយគ្នានិងអង្គុយទុំរៀនជាមួយគ្នាហើយបានមកការភាពអមហានជាមួយគ្នាតាំងពីពេលមកហើយមកដល់តួអាចប្រុសរបស់យើងគាត់ចាប់បានពេញចិត្តទៅលើតួអាចស្រីខ្លាំងមែនទែនហើយពួកគេទាំងពីរនាក់ក៏បានលេងរហូតដល់យប់និយាយប្រេមួយភ្លៀងក៏បានធ្លាក់ចុះមកហើយមើលតែក្តីស្រឡាញ់របស់ពួកគេទាំងពីរនាក់អូពិនដូចស្នាមញញឹមនិងគួរឲ្យស្រឡាញ់មែនទែនចំណែកឯតួអាចប្រុសរបស់យើងវិញដោយសារតែឃើញមេឃភ្លៀងធ្លាក់រហូតមិនឈប់បែបនេះគាត់ក៏បានឲ្យញញឹមចូលចាំនៅចំណោទរថយន្តហើយគាត់ក៏បានដាក់ចូលទៅម៉ាត់ដើម្បីទិញអែលភ្លៀងម្នាក់មួយសម្រាប់ដើម្បីធ្វើដំណើរទៅផ្ទះ
ប៉ុន្តែពីនោះក៏មានបរិះដែលជាទួចិត្តអាក្រក់នោះគាត់បានចេញមកពេលនោះគាត់បានឃើញទូស្រីឈរតែម្នាក់ឯងគាត់បានឈរជូបារីនិងនិយាយពីមិនគួរសមទៅកាន់នាងមិនតែប៉ុណ្ណោះគាត់បានប្រើកាយវិការនិងការប៉ះទៅលើខ្លួននាងដែលធ្វើឲ្យនាងមិនសុខចិត្តនាងក៏បានផ្ទៃបន្ទប់បន្តិចបន្តួចជាមួយនឹងគាត់ពីនោះនាងក៏បានរត់ចេញមកប៉ុន្តែជាអកុសលក៏ត្រូវរត់ទៅមួយគ្រឿងទៀតធ្វើដំណើរឆ្លងកាត់ទីនោះហើយបានបុកនាងយ៉ាងពេញចំហឹងដែលធ្វើឲ្យនាងខ្ទាតទៅមកខាងទៀតនិងបាត់បង់ជីវិតមួយរំពេចនៅទីកន្លែងនោះតែម្ដងដូចសិកដែលជាទួអាចប្រោះបានឃើញរូបភាពបែបនេះបានធ្វើឲ្យចិត្តរបស់គាត់រន្ធត់ខ្លាំងមែនទែននៅពេលដែលគាត់បានឃើញមនុស្សដែលគាត់ស្រឡាញ់បានស្លាប់បាត់បង់ជីវិតនៅមុខគាត់តែម្ដងហើយរូបភាពស្តែងស្តែងបែបនេះបានធ្វើឲ្យអារម្មណ៍របស់គាត់ពិតជាសោកស្ដាយរកអ្វីភាពគំពំបាននោះទេគាត់បានអង្គុយខូចចិត្តនៅក្នុងបន្ទប់រួមជាមួយនឹងអារម្មណ៍ដ៏សែនសោកស្ដាយនៅពេលដែលគាត់បានបាត់បង់មនុស្សជាទីស្រឡាញ់របស់គាត់ហើយកូនចៅរបស់គាត់ទាំងពីរនាក់ឃើញបងធំរបស់ខ្លួនខូចចិត្តបែបនេះក៏បានសួរទៅកាន់គាត់ថាតើលោកបងមានរឿងអ្វីបានជាលោកបងជុំតើលោកបងពិបាកចិត្តរឿងអ្វីលោកបងឆាប់ថាខ្ញុំពីមកកុំធ្វើបែបនេះអីខ្ញុំពិតជាពិបាកចិត្តជាមួយលោកបងណាស់គាត់ក៏បាននិយាយថាយុនជូនាងបានស្លាប់ហើយកាលពីយប់មិញដោយសារតែគ្រោះថ្នាក់ចរាចរណ៍ពួកគេទាំងពីរនាក់ឮបែបនេះពិតជារន្ធត់ចិត្តយ៉ាងខ្លាំងនៅថ្ងៃចូលរួមពិធីបុណ្យសពរបស់យុនជូក៏មានវត្តមានរបស់ទូចិត្តអាក្រក់នោះគាត់បានមកចូលរួមផងដែរហើយមួយទៅគាត់ធ្វើដូចជាមិនមានរឿងអ្វីកើតឡើងទាល់តែសោះហើយរូបភាពដែលសង្វេតនោះគឺលោកជ័យគាត់បានបាត់បង់ចៅជាទីស្រឡាញ់របស់គាត់ពីព្រោះថាគាត់មានតែពីរអ្នកចៅប៉ុណ្ណោះបើសិនជាចៅរបស់គាត់បានចាកឆ្ងាយទៅហើយតើគាត់រស់នៅយ៉ាងវិលម្ដេចចំណែកទូអាយប្រុសរបស់យើងក៏បានចូលរួមនៅក្នុងកម្មវិធីបុណ្យសពរបស់យុនជូដែរប៉ុន្តែការចូលរួមរបស់គាត់នោះគឺអមជាមួយនឹងដំបងមួយដើមរួមសំជាមួយនឹងគំនុំដែលមិនអាចកាត់ថ្លៃបានគាត់ក៏បានដាក់ជួយទៅក្នុងនឹងបានដាក់សម្ដែងទៅរូបរបស់ម្នាក់នោះហើយគាត់ក៏បានវាយយ៉ាងពេញទំហឹងទៅលើរូបរបស់ម្នាក់នោះដែរតែអ្វីរបស់គាត់គឺពុះពេញទៅដោយគំនុំនឹងការសងសឹកដែលមិនអាចយកអ្វីមកប្រៀបធំបាននោះទេដោយសារតែរូបរបស់ម្នាក់នេះហើយទើបធ្វើឲ្យញៀនស្លាប់ហើយមួយទៅការវាយរបស់គាត់គ្មានការលើកលែងទៅលើរូបរបស់ម្នាក់នេះបន្តិចសោះឡើយធ្វើឲ្យរូបរបស់ម្នាក់នោះបានធ្លាក់ទីសគ្រូបន្ទាន់ពុះពេញទៅដោយរបួសពេញខ្លួនតែម្ដងគន្តែចាប់ទុកជាស្នាររបស់គាត់ហើយដែលគាត់មិនបានស្លាប់បាត់បង់ជីវិតនៅទីនោះទូចិត្តអក្រក់មួយនោះមិនអស់ចិត្តក៏បានហៅបងធំមកម្នាក់ដើម្បីឲ្យគេប្រមូលគ្នាគ្នាទៅចាត់ការនោះស៊ីហើយបងធំម្នាក់នោះក៏បានជួយព្រមនិងធ្វើតាមបញ្ជារបស់គេពីព្រោះថាគេគឺជាអ្នកមានលុយជុំមកដល់ទូអាចប្រុសយើងវិញម្ដងគាត់បានឈរនៅពីមុខភ្នួររបស់យុនជូហើយបានស្រណោះនឹងអលហាឡៃនៅអនុសាវរីយ៍របស់ពួកគេទាំងពីរនាក់ទើបតែមានថ្មីថ្មីកន្លងមកមិនយូរប៉ុន្មានក៏មានក្រុមបងធំមួយក្រុមបានដាក់សម្ដែងមករកគេដើម្បីចាត់ការនឹងវាយគេតែម្ដងគន្តាភីមនោះទូអាយប្ររបស់យើងមិនបាននិយាយអ្វីច្រើនទេដោយនិយាយទៅកាន់គេថាយើងមិនចង់មានរឿងជាមួយនឹងនរណាម្នាក់ឡើយប៉ុន្តែបងធំមួយក្រុមនោះមិនបានយល់នៅអ្វីដែលគេនិយាយឡើយហើយគេនៅតែចង់ក៏រឿងជាមួយនឹងឌូស៊ីកដដែលហើយពេលនោះឌូស៊ីកក៏បានប្រយុទ្ធជាមួយនឹងក្រុមបងធំនោះដែលមានគ្នាជាច្រើនប៉ុន្តែគេមិនខ្លាចនឹងតស៊ូឡើយក្រុមបងធំនោះក៏បានវាយគេជាមួយនឹងដំបងដែលធ្វើឲ្យគេដួលលុតជង្គង់ទៅនឹងដីស្នេហ៍អូក៏មានបរិមាណពាក់ឈុតខ្មៅនឹងមតោពោះខ្មៅបានជីបាត់យ៉ាងលឿននឹងបង្ហោះមករកពួកគេគាត់គឺជាបងធំរបស់ដងស៊ីកនោះហើយគាត់ក៏បានចុះពីលើម៉ូតូយ៉ាងអង់អាចរួមជាមួយនឹងដំបងមួយដើមចុះមកភីមគាត់ក៏បានដោះមួកប៉ុន្តែដោះមួកមានដូចណាដោយសារតែមួកនោះវាទូជាងក្បាលរបស់គាត់ហើយគាត់ក៏បានស្រែកឲ្យដងស៊ីកជួយតែជួយជួយទាញមួកយើងផងយើងឡរុយទេចាប់មែនតើបងធំអេដមីនខំជ័យឡើងអង់អាចចុងក្រោយលក់មុខអេដមីនតែម្ដងគាត់ក៏ចាប់បានប្រយុទ្ធជាមួយនឹងក្រុមបងធំទាំងនោះប៉ុន្តែកាយវាយរបស់គាត់ពិតជាពូកែខ្លាំងណាស់ពិតជាមនុស្សមែនដល់មែនគ្មាននរណាអាចយកឈ្នះគាត់បានឡើយសូម្បីតែបងធំរបស់គេចូលភីមតែមួយជើងផ្លែតែម្ដងមួយសិនទុក្រោយមកក៏មានកូនចៅរបស់គាត់បាននាំគ្នាមកជាច្រើនដើម្បីប្រយុទ្ធជាមួយពួកគេមិនតែប៉ុណ្ណោះកូនចៅរបស់គាត់ម្នាក់ទៀតបាននាំសាសនាមកជាច្រើនរួមជាមួយនឹងដំបងគ្រប់ដៃដើម្បីមកប្រយុទ្ធរួមជាមួយគ្នានេះដែរហើយនេះគឺជាការរំសពពឹងទុកមួយរបស់ពួកគេអូក្រុមបងធំទាំងនោះឃើញកម្លាំងរបស់ដូស៊ីកច្រើនក៏បានដកថយហើយមិនបានប្រយុទ្ធបន្តជាមួយនឹងពួកគេឡើយហើយធ្វើឲ្យក្រុមដូស៊ីកទទួលបានជ័យជំនះក្នុងពេលយប់តែម្ដងហើយមួយទៅពួកគេពិតជាសប្បាយរីករាយខ្លាំងណាស់ប៉ុន្តែនេះគឺជាគំរូមិនល្អសម្រាប់យុវជនក៏ដូចជាសាសនាឡើយប៉ុន្តែកាលៈទេសៈពេលខ្លះក៏ត្រូវជំរុញឲ្យយើងធ្លាក់ដល់ចំណុចនេះដែរហើយថ្ងៃបន្ទាប់គឺជាថ្ងៃចុងក្រោយរបស់ដូស៊ីកដែលបានចូលក្នុងបន្ទប់រៀនរបស់សាកានូ
គាត់ក៏បាននិយាយទៅកាន់សិស្សទាំងនោះថាពួកអូនប្អូនត្រូវតែខំរៀនដើម្បីទទួលបាននូវចំណេះដឹងថ្មីៗនិងត្រូវធ្វើខ្លួនឲ្យក្លាយជាសិស្សល្អកុំឲ្យលោកគ្រូនិងអ្នកម្ដាយលោកឪពុកពិបាកចិត្តឲ្យសោះខ្ញុំលីសិនហើយទូអត្តររបស់យើងត្រូវបានចាប់ខ្លួនពីបទប្រព្រឹត្តអំពើហិង្សាហើយស្ថានភាពរបស់គាត់ត្រូវជាប់បីឆ្នាំនៅក្នុងពន្ធនាគារចំណែកឯសិស្សទាំងអស់នៅក្នុងថ្នាក់បច្ចុប្បន្នការសោកស្ដាយនៅពេលដែលលោកគ្រូរបស់គេត្រូវបានចាប់ខ្លួនពេលដូសិតបានដាក់ចេញពីសាលាសិស្សទាំងអស់នៅក្នុងថ្នាក់ក៏បានស្រែកចេញពីបង្អួចជាការប្រកាសចិត្តទៅកាន់គេលោកគ្រូត្រូវតែថែទាំខ្លួនណាគិតពីសុខភាពផងលោកគ្រូលោកគ្រូដឹងតែពួកយើងនិតលោកគ្រូហើយពេលនោះអូទរទូក៏បានស្រែកពីការចាប់ខ្លួននៃក្រុមសង្គមងឹតនិងពួកអ្នកលេងដែលបានបង្កភាពអសន្តិសុខនៅក្នុងសង្គមប្រយោគពេលបីឆ្នាំក្រោយមកលូស៊ីក៏បានចេញពីពន្ធនាគារហើយគាត់ក៏បានមកចូលរួមអបអរសាទរជាមួយនឹងបងធំរបស់គាត់ដែលទទួលបានសញ្ញាបត្រនិងទើបតែបញ្ចប់ការសិក្សាគាត់ពិតជារីករាយយ៉ាងខ្លាំងចំណែកបងធំរបស់គាត់ក៏រីករាយយ៉ាងខ្លាំងដែរដោយសារតែកូនចៅរបស់គាត់បានត្រឡប់មកវិញរឿងក៏ត្រូវបានចប់ត្រឹមនេះសូមអរគុណចំពោះប្រិមិត្តដែលចំណាយពេលវេលាតាមដានតាំងពីដើមរហូតដល់ចប់និងសូមអរគុណស្រីរកកំហុសខុសឆ្គងត្រឹមណាដែលចេតនាសូមជូនពរឲ្យប្រិមិត្តនិងក្រុមគ្រួសារជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើននិងសូមកុំភ្លេចជួយ Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណសូមជម្រាបលា